ក្មេងទំនើងបាទចេញឌឺគេថ្ងៃដំបូងឈរ recall គេសុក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 ដាក់ emoji យំ pro នេះដូចត្រង់បែកមិនទេ អូចាថាគាត់ចឹងណាអត់មានពាក្យអសើទេ អានេះគេថាតបៅមិនឈឺយកឈើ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 ណា ទៀតហើយអញហើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន នៅសុកសុកមិនចង់បានទេបាទមកចង់បានតែកន្លែងងាប់នេះប៉ះឈូសេរីចាស់ម្លេចតត់មកជើង free style TikTok មួយស្គាល់នៅ pro បាទស្គាល់នៅ អញអស់និយាយមក បាទគេថាលេងបាទតាម1%ឯងអាឌឺនេះ99%ឯងបាទអញ្ចឹងបាទឲ្យគាត់ស្គាល់បន្តិចបាទយ៉ាកន្លែងនេះបាទមិញផាសាឥឡូវគាត់ឃើញរៀងមាន ultimate ផាសាអីយ៉ាបាញ់ plan shot មកទៀតចង់តែណាបោចរោមចាប់មួយសិនបាទហុយរោមពុងបាទបាទដៃផ្លែកពីរអាជើងឌឺមិញបាទជើងឌឺគេគេបានគ្នាគេគេឌឺគេសាហាវបាទមានអីបាទ Tesla នេះបាទខ្ញុំវាយឡើងភ្ញាច់អញ្ចឹងហើយគ្នាយើងបាទមានទប់ខ្ញុំជាប់ហ្នឹងកន្លែងទៅមកជើងទៀតដែរផ្លែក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 ចង់ទៅណា brother បាទឈូតកកមួយសិនឈិចញ៉េដាក់ cost skill ហើយ brother ដាក់ emoji ឌឺមួយសិនពូ snack ក្រាក់ស្នុកពីរងប់បាទស្អាតភ្លឹងយ៉ាស់ក្រុមឆាច់កែឆាណាគេមកទៀតទេបាទយ៉ាស់ក្រែងជើងកន្លែងនេះពួនចាំវាយ Tesla ទៀតគ្នាយើងខ្ញុំថាអ្នកដែលឌឺលទ្ធផលមិនដែលទៅល្អមកនេះជាមួយខ្ញុំកន្លែងនេះមកជើងទៀតគ្នាយើងបាទអត់ចាំបាទចូលកន្លែងនេះខ្ញុំដាក់មកជើងរួចដាច់ ulti អត់យល់បាទប៊ីសងាប់របស់ខ្ញុំទៀតតែអត់បញ្ហាទេកន្លែងនេះយើងជីពពកសទៅជួយគ្នារបស់យើងបន្តិចសិនបាទគ្នាគេដូចជាសម្រុកខ្លាំងណាកន្លែងនេះវ៉ាន់វ៉ាន់មកជើងបត់កមួយអែមស្នេហ៍តែម្ដងបាទទៅវាយទៀតហើយលេលេអាតែណាអូនសម្លាញ់ចិត្តបងលេលេអាផាសាចង់រត់ទៅណាបាទចង់រត់ទៅណានេះចង់រត់ទៅណាសត្វសត្វយ៉ាស់ក្រមឆែបបាទដើរចូលស្មៅភ្លេចមើល Tesla ដាក់គេហៅថាពូក្នុងស្មៅដាក់ ulti មានណាកិច្ចផុតអីចេតរយតែម្ដងបាទទៅណាហើយ brother បាទមានអាញូមួយនឹងនិយាយពីថាដំគេដំចុះដំឡើងឌឺគេចាកន្លែងនេះឆ្កែមកនេះយើងបើឆ្កែដូចរុំត្រង់លក្ខណៈកាចកាចតិចបាទតែឆ្កែនេះមកដូចរៀងខុសបច្ចេកទេសអញ្ចឹងណាបាទស៊ីខ្ញុំអត់បានទេខ្ញុំលោឈាមដែរគាត់ចង់ស៊ីខ្ញុំដែរបាទតែអត់មានវាសនាស៊ីខ្ញុំអញ្ចឹងណាបាទកិច្ចចុះកិច្ចឡើង ulti ខ្ញុំមានប៉ែងាប់ក្នុងតរ៉េតមួយឲ្យរៀងថ្ងៃក្រោយ កន្លែងនេះខ្ញុំពូតចាំស៊ីវ៉ាន់វ៉ាន់នេះយើងបាទតែចែកដនអកុសលអីបាទតតវ៉ាន់វ៉ាន់ហ្នឹងវ៉ាន់វ៉ាន់នៅ skill បាទតតមកជើងរួចគេចុច skill ដាច់ stun បាទដាច់ stun មានណាបាទឆ្កែជីពពកសមកលេងខ្ញុំទៀតទេខ្ញុំដាក់ភ្លេចកិច្ចមួយសិនអត់កើតទេមកម្ដងនេះដឹងរួចដឹងរស់ជីវិតទេគ្នាយើងដោយម៉ែចយយចយយយយយស៊ីយកបានទៀតនេះយើងស៊ីយកបានដែរប៉ុណ្ណេះធ្វើឲ្យគាត់ក្តៅក្រហេក្រហល់ក្រហាយឯបាទតែអត់បញ្ហាទេខ្ញុំចាំបោចរោមចាប់មួយសិនទៅយើងផ្លាប់មួយជើងចង់ងាប់អូដល់កអែមស្នេហ៍តែម្ដងណាឥឡូវយើងគិតមើលបន្តិចសិនបាទឆ្កែកាចនៅកន្លែងតាណាចេះរួមមើលឆ្កែកាចហ្នឹងនេះយើងបាទដល់ហើយបាទអូរ៉ូជើនេះនិយាយពីថាអែមស្នេហ៍ដែររត់លឿនដល់កហ្មងបាទតែរត់មកដល់ហ្នឹងអត់មានបានស៊ីគេទេបាទរត់មកហ្នឹងគឺរត់មកយកជីវិតមកចោលនៅកដាលព្រី ហើយនេះវាយនេះទៀតគ្នាយើងបាទ Tesla ហ្នឹងងាប់ចង់10ដងហើយមកផ្លេតហ្នឹងគេថាថាជើងឌឺចឹងហ៎ក្មេងទំនើងចេញឌឺគេឲ្យដំបងគេវាយងាប់ទក់សាច់រហូតហ្នឹងគ្នាយើងបាទហើយនេះបាទគ្នារបស់ខ្ញុំរៀងអែមស្នេហ៍ដែរបើមានសុនផងមានស៊ីវ៉ាណាផងមានអីអីផងបាទតុបបិជាប់បាទសត្វតែ hero គេហៅថា full damage ឈឺឈឺណាស់បាទឈូអីកន្លែងនេះទាត់មកជើងហើយចាប់តាណាបោចរោមចាប់មួយចឹងបាទផ្លាប់បឹបចិត្តណាចិត្តតែសាច់ brother មកហ្គេមនេះឈូរបស់ខ្ញុំនឹងរៀងអែមដែរគ្នាយើងបាន kill ច្រើនជាងគេអញ្ចឹងណាបាទដោយសារយើងដើរក្លុកទីក្រុងបាទដើរក្លុកពិភពគុណកន្លែងទៅទៀតហើយបាទផាសារត់អត់ផុតទេគ្នាយើងផាសាហើយនឹង Tesla ហ្នឹងបាទជើងគេហៅថាដៃគូដៃកង់ជើងឌឺគេអា early game មកមានណាខ្ញុំចាំធ្វើស៊ីរហូតហ្នឹងមកឲ្យតែឃើញ map មិនបានទេបាទផាសាហ្នឹងជាពិសេសហ្នឹងគឺផាសាហ្នឹងឯងគ្នាយើងផុយផុយបាទបាទ Tesla គាត់រៀងបៀលតែងបន្តិចគាត់រៀងតាន់ដល់ពេលអញ្ចឹងយើងរៀងពិបាកលុកគាត់បន្តិចបាទតត់គាត់អត់ដាច់អីមួយជើងបាទកន្លែងនេះខ្ញុំចាំវាយវ៉ាន់វ៉ាន់នេះយើងមកមកលេលេអាមកញ៉ៃញ៉ៃបាទខ្ញុំស៊ីវ៉ាន់វ៉ាន់បានមានអីបាទងាប់បោះលេលេអាវិញដែរបាទសេតបដ ாய் បាទយ៉ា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 បងលីធុងកាសតាណាចេះបាទជួបលីលីអាមិញស៊ីខ្ញុំហ៎ឥឡូវខ្ញុំអត់ឲ្យរួចខ្លួនទេអ្នកណាស៊ីខ្ញុំបានមកខៀលខ្ញុំអត់ឲ្យនឹងរួចខ្លួនទេបាទដាក់វិញសិនបាទផ្លាប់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 កាច់ស្អាតក្នុងតរ៉េតក៏វាយដែរគ្នាយើងបាទយើងនឹងឡៃមកមកទេគ្នាយើងបាទបោចរោបចាប់មួយទៀតសិនបាទផ្លឹបសឹបតសាច់បាទហើយរោមពុកបាទមួយជើងមួយជើងសាក់ហើយរោមចាប់ហ្នឹងបាទដូររោមបិទអាខ្លួនអ្នកចិត្តទេកន្លែងនេះវ៉ាន់វ៉ាន់បាទឆ្មាទៅណាអូនបាទអូដល់កសបាយស៊ីគ្នាយើងបាទឈូរបស់ខ្ញុំនេះគេហៅថា damage រៀងកប់តិចហើយបាទតត់មួយជើងដាច់មួយជើងដាច់ចឹងណាកន្លែងនេះ Roger ដេញតាមខ្ញុំបាទស៊ីខ្ញុំអត់បានទេគ្នាយើងបាទស៊ីខ្ញុំរៀងលោលោឈាមបន្តិចស៊ីយកបានទេតាមមកទៀតគ្នាយើងបាទយ៉ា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 យោបាទប៊ីបាទបើខ្ញុំរៀងមែន ulti ខ្ញុំទៅវិញខ្ញុំមកមាន ulti ខ្ញុំចូលទៅក៏អត់កើតដែរបាទអញ្ចឹងយើងមើល ulti យើងដែរបាទបើ ulti យើងអត់មាន ចូលទៅបានប៉ះគេតែបន្តិចនេះគេលេងមកកំភ្លៀងបត់កដែរកន្លែងយើងបាទហើយនេះបាទគ្នារបស់ខ្ញុំនឹងគឺថាមានព្រៀបឯនេះមិញឯតាមស៊ីខ្ញុំដល់ក្នុង turret ទេឥឡូវមកខ្ញុំលេងក្នុង turret វិញសិនបាទផ្លើបទៅណាសត្វប្រសាច់បាទស្អាតតែម្ដងណាគ្នាយើងបាទខ្ញុំស៊ីបាន14 kill បាទងាប់2កន្លែងនេះមកទៀតឈាមវាយទៀតយើងបាទយ៉ាភាសារៀង late game ulti បើគាត់រៀងឈឺដែរបាទតែឈឺយ៉ាងណាក៏ឈឺមិនដល់ឈូខ្ញុំដែរបាទខ្ញុំចាំលុកបាត់គាត់ទេឲ្យតែរៀងបើក ulti តិចខ្ញុំទៅហើយសម្ដៅទៅរកគាត់ហើយអត់វាយ Terizla ទេ late late game មកគ្នាយើងបាទដោយសារ Terizla គាត់បៀតែងហើយបាទអញ្ចឹងកន្លែងនេះខ្ញុំចូលទៅវាយគេតែចូលវាយអត់ចោលទេដោយសារគេ4 5នោះយើងចូលទៅមុនគេបើកឆាកអត់អត់កើតទេបាទឥឡូវនេះស៊ីបានបានបានមួយបាទ Terizla គាត់រៀងតាន់មែនណាគ្នាយើងបាទមានន័យស្អីបើឈាមគាត់ឡើងឡើងកណ្ដាញ់ហ្មងឈាមតែបាទវាយអឺខ្ញុំនៅតែតេស្ត skill មួយគាត់ចឹងគ្នាយើងបាទដោយសារបើមិនតេស្ត skill ដេញគាត់ទេបាទគាត់អាកន្លែងនេះអាចនឹងមានបញ្ហាជាមួយនឹងការវាយ lord ចឹងគ្នាយើងបាទអញ្ចឹងគ្នារបស់ខ្ញុំដូចជាវាយ lord ដាច់ហើយបាទបន្ទាប់មកបាទយើងក៏សម្រុកចូលតែម្ដងបាទ team fight បាទប៉ះសុនវាយផង Terizla ទប់ជាមួយសុនរៀងពិបាកបន្តិចបាទដោយសារគាត់បៀតែងមែនតែបាទសុនញោនេះគឺវាយហូរដូចទឹកដែរគ្នាយើងបាទកន្លែងនេះចូលមកមានណាផាំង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 បាទស្អាតភ្លឹងតែម្ដងបាទហើយ game របស់យើងនេះក៏មកដល់ទីបញ្ចប់ផងដែរគ្នាយើងបាទឈ្នះហើយបាទនៅតែ recall ហើយតែ recall វិញគេថាអ្នក recall មុនបាទមិនសើចសមជាងអ្នក recall ក្រោយទេមិនអើយក្មេងទំនើងបាទដឹងរៀងចានហើយបាទបោះឈូសេរីចាននេះបាទឥឡូវ game របស់យើង GG គ្នាយើងបាទពេញចិត្តវីដេអូនេះកុំភ្លេចជួយ share ម្នាក់មួយផងណា MVP ទៀតឈូខ្ញុំនេះ។